ជំរាបសួរលោកស្រីនិងកញ្ញាប្រិមិត្តក៏ដូចជាពុកម៉ែបងប្អូនទាំងអស់ជាទីគោរពរាប់អានបាទជាពិសេសគឺប្រិមិត្តដែលនិយមចូលចិត្តតាមដានស្ដាប់ព័ត៌មានតាមបណ្ដាញសង្គមបាទជាទីគោរពស្នេហាផងដែរបាទក៏សូមបាទអនុញ្ញាតជំរាបសួរបាទជាពិសេសគឺប្រិមិត្តដែលចូលមកកាន់ ឆានែលបបវ៉ាញូរបស់ខ្ញុំបាទបាទតាប្រិមិត្តទាំងអស់គ្នាបាទសុខទុក្ខយ៉ាងណាទៅបាទសង្ឃឹមថាបាទបងប្អូនយើងនឹងទទួលបាននូវសេចក្តីសុខកាយសប្បាយចិត្តគ្រប់គ្នាមិនខានទេបាទចំណែករូបខ្ញុំបាទវិញមានបញ្ហាមិនតិចមិនតួចគឺផ្ដាសាយប្រិមិត្តបាទគឺថាឈ្មោះបំពង់កណាអញ្ចឹងបើមានបញ្ហារ៉ាអរអួលផ្នែកសម្លេងឬក៏បកការណាមួយដោយអចេតនាក៏សូមប្រិមិត្តមេត្តាខន្តីភ័យទោសហើយខ្ញុំបាទតែងតែនាំអារម្មណ៍ប្រិម
ដែលពាក់ព័ន្ធទៅនឹងតារាចម្រៀងដ៏ល្បីនិងកំពូលម្នាក់គឺលោកព្រាបសវត្តបាទដែលលេចឮថាបាទលេចឮដំណឹងថាលោកចាក់ចេញពីផលិតកម្មហង្សមាសនោះតើរឿងរ៉ាវពិតឬក៏មិនពិតបាទសូមប្រិមិត្តតាមដានអ្នកគ្នាក៏ប៉ុន្តែលោកព្រាបសវត្តបានបន្លយពាក្យមកថាបើគាត់ចោលអ្នកបាទគាត់ពិតជាមិនគួរគប្បីនឹងខ្លួនឯងទេបាទតើរឿងនេះយ៉ាងទៅជាយ៉ាងណាសូមប្រិមិត្តតាមដានជាមួយនឹងខ្ញុំបាទដូចតទៅបាទប្រិមិត្តទីមេត្រីបាទតារាចម្រៀងដ៏ល្បីមួយរូបគឺលោកព្រាបសវត្តទៅពេលថ្មីថ្មីនេះស្រាប់តែលេចឮដំណឹងដ៏គួរឲ្យរសើបមួយនឹងចាប់អារម្មណ៍បំផុតបន្តបង្កការភ្ញាក់ផ្អើលដល់អ្នកគាំទ្របាទគណៈពេលដែលមានការបង្ហើបថាលោកមានបំណងត្រៀមខ្លួនចេញពីផលិតកម្មហង្សមាសបាទដែលធ្លាប់កសាងគេឈ្មោះជាង20ឆ្នាំថៃនោះបាទហើយគាត់ហក់ចូលទៅលើផលិតកម្មថ្មីមួយទៀតដែលមានតម្លៃខ្លួនរហូតដល់ទៅ300,000 ដុល្លារសហរដ្ឋអាមេរិកនោះប្រិមិត្តបាទបាទប្រិមិត្តទីរាប់អានបាទចំពោះដំណឹងនៃការចាក់ចេញពីផលិតកម្មហង្សមាសរបស់តារាចម្រៀងលោកព្រាបសវត្តរូបនេះគឺភ្លាមភ្លាមនោះដែរក៏คล้ายជាមុនដែលពីសំណាក់មហាជនរបស់យើងគ្រប់គ្រប់គ្នាហើយក៏បានចោទជាសំណួរថាតើជាការពិតឬក៏មិនពិតដែលថាលោកព្រាបសវត្តសម្រាប់ចិត្តបាទចាក់ចេញពីទ្រនំចាស់ដែលធ្លាប់ផ្ដល់សេចក្តីសុខសាន្តហើយហក់ចូលទៅក្នុងផលិតកម្មថ្មីគេហៅថា Galaxy នោះបាទដែលផ្ដល់តម្លៃខ្លួនរហូតដល់ទៅ300,000 ដុល្លារសហរដ្ឋអាមេរិកហើយនឹងចុងក្រោយគឺមានកុងត្រាបាទរហូតដល់ទៅ5ឆ្នាំឯនោះបាទប្រិមិត្តបាទបាទប្រិមិត្តជាទីរាប់អានជុំវិញព័ត៌មានដ៏រសើបខាងលើនេះដែរបាទអង្គភាពសារព័ត៌មាននៃកម្ពុជាថ្មីរសៀលថ្ងៃបាទសារព័ត៌មានកម្ពុជាថ្មីបាទរសៀលថ្ងៃទី13ខែសីហាឆ្នាំ2020នេះបានព្យាយាមបាទភ្ជាប់ការតំណាក់តំណងតាមប្រព័ន្ធទូរស័ព្ទលេខ012បាទរបស់លោកព្រាបសវត្តតែម្ដងបាទដើម្បីធ្វើការសួរនាំអំពីដំណឹងដែលរសាប់នេះដែរក៏ប៉ុន្តែមិនអាចតតកបាននៅឡើយទេបាទក្នុងគណៈពេលដែលឲ្យលោកបាននាំក្រុមគ្រួសារទៅធ្វើដំណើរកំសាន្តបាទនៅទឹកដីនៃខេត្តមណ្ឌលគិរីនោះប្រិមត្តបាទប្រិមត្តទីរាប់អានបាទដល់ឡើយវិញបាទចាប់បាទយើងចាប់អារម្មណ៍ក៏លេចមើលទៅលើបណ្ដាញសង្គម Facebook របស់លោកព្រាបសវត្តវិញគឺថានៅថ្ងៃទី13ខែសីហាឆ្នាំ2020នេះលោកបានបង្ហោះនូវរូបភាពបាទឡើយបន្លយនៅពាក្យពេចនឹងខ្លឹមសារយ៉ាងដូចនេះថាបាទទេសភាពបាទនឹងធម្មជាតិទាំងឡាយដែលស្រស់ត្រកាលស្រស់បំព្រងហ្នឹងគឺជារបស់ខ្ញុំគឺជារបស់លោកបាទហើយបើខ្ញុំបាទចោលអ្នកបាទខ្ញុំគឺពិតជាមិនគួរសមនឹងខ្លួនឯងទេបាទគេថាមិនគួរបីគួរនឹងខ្លួនឯងទេបាទមានន័យថាអ្វីអ្វីដែលលោកធ្លាប់សុខសាន្តកន្លងមកគឺលោកមិនបោះបង់ចោលទេមានន័យថាអញ្ចឹងប្រិមិត្តបាទប្រិមិត្តជាទីរាប់អានលោកព្រាបសវត្តបាននិយាយទៀតថាបាទកន្លែងនេះហើយគឺជាកន្លែងដែលផ្ដល់សេចក្តីសុខដល់ខ្ញុំបាទត្រង់ចំណុចបាទពីប្រយោគដែលលោកព្រាបសវត្តបានបន្លយចេញដោយផ្ទាល់មាត់នៅលើបណ្ដាញសង្គមជាសាធារណៈហើយនោះគឺអាចធ្វើឲ្យមហាជនរបស់យើងអ្នកគ្រប់គ្រងស្វែងយល់បានថាបាទគឺថាស្វែងយល់បានយ៉ាងច្បាស់តែម្ដងថាចំពោះព័ត៌មានដែលថាលោកចាក់ចេញពីទំនុំចាស់គឺផលិតកម្មហងមាសនោះគឺ
អាចជារឿងមិនពិតទេប្រិមិត្តបាទហើយនៅពេលនេះកម្មជាថ្មីនឹងព្យាយាមបាទស្វែងរកនៅការបំភ្លឺបន្ថែមពីសំណាក់លោកព្រាបសវត្តផងដែរនៅពេលក្រោយទៀតដើម្បីស្រាយនៅមន្ទិលដល់មហាជនរបស់យើងកុំឲ្យគាត់ងឿងឆ្ងល់បើថាឲ្យបានដឹងច្បាស់តែម្ដង បាទអញ្ចឹងព័ត៌មាននេះប្រិមត្តក៏ជាខ្លះហើយបាទពាក់ព័ន្ធទៅនឹងថាដំណឹងលេចឮបាទបន្ទាន់ច្បាស់ទេថាលោកព្រាបសវត្តនឹងចាកចេញពីហង្សមាសក៏ប៉ុន្តែតាមសម្ដីរបស់លោកតាមរយៈការបង្ហោះនៅក្នុងបណ្ដាញសង្គមរបស់លោកគេថាលោកហាក់ដូចជាបង្ហាញមកថាលោកមិនបោះបង់ចោលទេនៅអ្វីដែលលោកធ្លាប់ ទទួលបានសេចក្តីសុខកន្លងមកនោះបាទគេថារយៈពេលយូរហើយ20ឆ្នាំទៅហើយដែលលោកបម្រើការឬក៏ធ្វើការនៅក្នុងផលិតកម្មហងមាសបាទអញ្ចឹងប្រិមត្តទទួលជាភ័យតែបើមានព័ត៌មានប្រែប្រួលយ៉ាងណានោះឬក៏មានព័ត៌មានថ្មីពាក់ព័ន្ធទៅនឹងរឿងនេះខ្ញុំបាទសន្យាជាមួយប្រិមត្តថានឹងលើកយកមកជម្រាបជូនប្រិមត្តឲ្យបានជ្រាបបន្ថែមទៀតបាទហើយសម្រាប់អត្ថបទមួយនេះដែលប្រិមត្តបានទេសនាបាញ់មិញខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះក
mean a contra, but to car no tina come in contra da gypsy, but come tom junk, came in contra jimmy rat marian junk, junk chain junk cholman ben jirung, sighted and jet day, high, Sam keep here, robin contra, then, chaplet the cam, then the rat marian from dag, tiny means Sam keep here own a local earning canina guitar. Mình nghe chênh nâng chôl bị lạnh mùi tật lạnh mùi tiếp hộp mình ca lòng bạc bây mất dường chênh mùi chô mùi tôi bây đầm lại luôn lưu lúc này mình thích mình tuyết cô mình đủ chí tà nâng sang kì phép về hạt đủ chí sát rồi một chiêng tức lùi bà bây mất dân sân khâm tha bà sân chì miên bò ra miên thamay bẹp bòn tư nâng rưu rào nâng chèm bạc nâng chìm rịp chung bây mất bằng thay em tiết chắc chèm bạc xong bánh chóp nâng xong khăn tay phê tu phong đáy nâng rõ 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 การนำมวยหรือมีนข่าวตาจำกลมฮอกโดยอาจิตนากลายนำมวยก็ส่งไปมัดเมื่อตาคันไตไปตู้นั่งจะรวมจิมติบอลชมบาตตัวตัวยกโดยกระไดเรียบัดอากุนดาไปมัดได้คำตามด่านตั้งไปด้ามโรดจับบัดกรุบจุนป้อยบองปนเยื่อจูปเตะสกจำรานกรุบคณีนั่งมีนสเปกมกุลก็โดยจีมีนสกสวัสดิ์พิพังการทุ่มนาหนุ่มตีจิตชงายในจงสัปดาห์จีเปเซคือขนมปิลได้บานชุบประมาณไงข่าวชุบจำนวนโจชนะได้สังคมท่าไปมัดนั่งจีน เธอดำนาสานติจิตง่ายสมจุนป้อยบองปนยังต้องอ๋อบาดมีนซอกสวัสดิ์เพียบของการเธอดำนาให้คอมเพล็กซ์กรอบจะบาดเจราจรต้องอักเนียพองดำใบบานซอกจำรานต้องอักเนียนุให้สมไปมัดบาดบ่อโดยยืดยืดหนึ่งตรงไปยัดแถวบาดแหลกขณะติดจ่อบาดดำใบกอยกลนติสเพียบสองคางพลอยพองบาดกลมเลือนเป้ บาดให้กระสมปฏิสัจจะมือหนึ่งกระดึงเย็นผ่องได้บาดปลุกกระดึงเย็นบาดให้กระสมปฏิสัจจะมือหนึ่งกระดึงเย็นผ่องได้บาดปลุกกระดึงเย็นบาดให้กระสมปฏิสัจจะมือหนึ่งกระดึงเย็นผ่องได้บาดปลุกกระดึงเย็นบาดให้กระสมปฏิสัจจะมือหนึ่งกระดึงเย็นผ่องได้บาดปลุกกระดึงเย็นบาดให้กระสมปฏิสัจจะมือหนึ่งกระดึงเย็นผ่องได้บาดปลุกกระดึงเย็นบาดให้กระสมปฏิสัจจะมือหนึ่งกระดึงเย็นผ่องได้บาดปลุกกระดึงเย็นบาดให้กระสมปฏิสัจจะมือหนึ่งกระดึงเย็นผ่องได้บ